ឧស្សាហកម្មខ្ចីកម្ចីមកកិច្ចតាតើយើងអាចជជែកគ្នាទេថាតើកម្រិតអត្រាការប្រាក់ប្រមាណដើម្បីធ្វើម៉េចឲ្យមនុស្សទិញផ្ទះច្រើនជាងមុនបាទខ្ញុំជាកំណត់របស់ខ្ញុំឯងបើសិនជាអត្រាការប្រាក់ខ្ពស់ពេកអត់មានវិន័យទិញទេណាបាទហើយយើងឃើញណាឥឡូវនេះយើងប្រើពាក្យថាបរិយាចប់កាំងតែអត់មានកាំងថ្លៃពេកហើយធ្វើផ្ទះច្រើនពេកដល់ចឹងអត់មានវិន័យទិញបាទនេះរឿងមួយរឿងមួយទៀតខ្ញុំសូមចេះដែរសូមថាទាំងលិខិតបទដ